សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតាមដាននិយមតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានព័ត៌មានមួយយកមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនមានចំណងជើងថាបន្ទាប់ពីសម្រាកូនរួចឡោមលក្ខណៈវិលត្រឡប់ចូលវិស័យសិល្បៈវិញចាស់មុននឹងចូលដល់ព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនមេត្តាចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូចជាប្រិយមិត្តបានជ្រាបរួចមកហើយថាតារាសម្ដែងនិងចម្រៀងឡោមលក្ខណៈបានសម្រាលកូនប្រុសដែលមានអាយុប្រហែលជាង1ខែដោយមានរូបរាងធាត់ត្រលុកត្រលុនគួរឲ្យស្រឡាញ់ទៀតផងអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺតារាចម្រៀងរូបនេះបានចូលខ្លួនក្នុងវិស័យសិល្បៈវិញទាំងខ្លួននៅសរសៃខ្ចីចានៅឡើយដោយកាលពីថ្មីៗនេះគេបានឃើញវត្តមានរបស់តារារូបនេះនៅលើកញ្ចក់ទូរទស្សន៍បាយ័នក្នុងការប្រគំតន្ត្រីមួយជាមួយនឹងដៃគូចម្រៀងរបស់នាងម្នាក់ទៀតផងដែរចា៎អ្វីដែលពិសេសនោះគឺទោះបីលក្ខណៈទៅតែសម្រាប់កូនយ៉ាងណាក្តីក៏សម្រាប់នាងហាក់ដូចជានៅតែស្រស់ស្អាតដដែលគ្រាន់តែមានរូបរាងធាត់ជាងមុនបន្តិចតែប៉ុណ្ណោះចា៎ចា៎សូមអរគុណនឹងរាល់ការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនសូមអរគុណសូមជម្រាបលា។